Ok, សួស្តីទាំងអស់គ្នាតោះឥឡូវយើងមកជួបជាមួយ Hero លវ៉ៃហុកវិញម្ដងហើយ Hero នេះម្ចាស់ Hero ផ្សាយខ្ញុំលក់ក្នុងតម្លៃវារៀងជា2ដែរទេមានតែជាប្រមាណទេហើយអានេះទាំងអស់គ្នាចាំថាគ្រប់ Hero ដែលខ្ញុំដាក់លក់ទាំងអស់គឺអ្នកទាំងអស់នេះតែមើលខាងក្រោមវីដេអូទៅវាមានឈ្មោះ Facebook link Facebook របស់ម្ចាស់ Hero ណាហើយអ្នកទាំងអស់នេះអាចធ្វើការឆាតគាត់ផ្ទាល់បានណាโอเค Hero នេះលក់ក្នុងតម្លៃ65ដុល្លារហើយអ្នកទាំងអស់គ្នាអាចធ្វើការចរចាបានបើសិនជាមានចំណាប់អារម្មណ៍ទៅលើ Hero ហ្នឹងតោះឥឡូវអូខេខ្ញុំអាចខ្ញុំនឹងសូមួយមួយតាក់ទងទៅនឹង item របស់គាត់អូខេ Hero នេះពាក់បាគូកាង6អត់អាប់9 10 level ពាក់បាគូក្បាលបង7 stone មុំលេងដែរអាវបូក7ខោបូក7ហើយនឹងដៃបូក7ដែរហើយនឹងមានចែតកា R15 មកគូទៀតអញ្ចឹងវារៀងអេមដែរបានចែតចែតនេះនិយាយថាខ្ញុំរិនដុំ4 5ដងខ្ញុំបានតែ R14 ទេណានេះហេរ៉ូខ្ញុំនេះខ្ញុំរិនដុំ4 5ដងខ្ញុំបានតែ R14 ទេខ្ញុំឡើងតែ R15 អត់រួចទេប៉ុន្តែហេរ៉ូនេះវាបានដល់ R15 អញ្ចឹងមកពេញបឹបបនវាហ្មងតាន់ R អូខេ item បូក7បាគូមកសិតហើយតាតូនេះ perfect ក្បាលអត់តន់ទេនេះ perfect ធម្មតាធម្មតាអូខេហើយអញ្ចឹងតាតូនេះបានមកសិតដែរសម្រាប់ប្រើលើ SM វាល្មមមកគូសំវ័យដែរអញ្ចឹងណាអូខេហើយអាចីល្មម9 level មិនងាយនឹងហាត់ទេបើហាត់ក៏រិសិត3 4ដងដែរ hero ខ្ញុំ lucky ដែរហាត់តែម្ដងបានវា random ទេអ្នកទាំងអស់គ្នាធ្លាប់ហាត់អាចីលមូនបាច់ចាក់ដឹងហើយបប level 2មកសិតណាសភៅនេះគឺ 86% 3 peg មកស្អាត9 level មើលទៅអេមហ្មងមើលទៅចូលភ្នែកហ្មងសភៅនៅអាចីលមូននេះហើយបាគូនេះបើពីខ្ញុំទេអ្នកទាំងគ្នាទិញចង់ steel ដូរដៃដាក់ stone breaching អញ្ចឹងណាអូខេហើយ rep តកតង rep វិញគឺ44000 634អញ្ចឹង rate 4634ហើយ rate ពាក់ប៉ា8បានតែ10000ជាងទេហើយខ្ញុំអត់ទាន់ដឹងថាម្ចាស់គេនឹងធ្វើការ quest ហើយនៅយកទៅចូលទៅមើល quest សិន quest ដល់នឹងទេអូខេ quest សល់ច្រើនដែរអូដាច់នេះដាច់ដែរអូខេ quest សល់ច្រើនបើសិនអ្នកទាំងអស់គ្នាវិញចប់ប្រហែល quest រហូតដល់ថ្នាក់ចប់ណាប្រហែលជាអាចបាន rate ដល់13000ជាងចឹងអស់ឡាញថ្ងៃពីរថ្ងៃ85000ដូចជាមិនជាបញ្ហាទេរៀបប៉ុណ្ណឹងណាអូខេតោះយើងទៅមើល VIP Polina Shop តើមានប្រមាណអូខេមកដល់ហើយនេះឆែកមកមាន5000 Polina Shop Hero នេះខ្ញុំមិនទាន់ដឹងមានកដោអត់ទេណាយើងទៅមើលសិនហើយនេះ item ក្នុងខ្លួន Hero មាន Sunny 54បាក់60មកសេតsuppose support គឺមាន market play ឲ្យយើងហ្មង suppose support បុក repair មាន market play ដែរ suppose នេះបាន883អូគាត់ហាត់បានភាគរយល្អល្អណា86ទាំងអស់86ទាំងអស់គាត់ហាត់បានល្អល្អណាអូខេយើងមើលមកក្បាលទៀត93%តែ2 peg ទេនេះ6ជាងគាត់ហាត់ទាំងគ្រប់អស់ទេអូខេឥឡូវយើងទៅមើលយើងទៅមើលនៅនេះសិនយើងទៅមើលនៅក្នុង item keeper របស់គាត់តើមាន item អីខ្លះអូខេនៅក្នុង item keeper នេះគឺមិនមាន item អីទេប៉ុន្តែអ្វីដែលខ្ញុំចង់ឃើញគឺខ្ញុំចង់មកចង់មករកមើលតើវាមានកដោ forever អត់អត់មានណាស់សុខបច្ចិតនៅតាន់ហាត់ទេអានេះ moon cake ទុកសល់10នេះយកកៅក្រៅមកអេមនេះអាវថ្លៃណាកៅនេះប៉ុននេះចុំមកកៅក្រៅសិតកៅក្រៅស្អាតមកអស់ប្រាដឺអាវក្រៅមានមកអេមកនេះ VIP point ទុកដូរនេះទេអូខេខ្ញុំអាចទៅមើលនៅក្នុងនេះក្នុងនេះចុះនឹងក៏មានប្រមាណសិតនេះអាវក្រៅគាត់អូអេមអានេះមិនសិតក៏ស្អាតដែរណាអានេះធម្មតាមកគាត់ពាក់ហើយអានេះក៏ខ្ញុំស្រឡាញ់ដែរអាហ្នឹងនេះខ្ញុំចង់បាននេះអានេះមិនសិតស្អាតហ្មងអាហ្នឹងបើសិននេះគាត់មានលុយអូខេទិញហើយថែមខ្លួនឯងអូខេ
ហើយចំពោះ hero ហ្នឹងអាចធីមានតែប៉ុណ្្នឹងណាតែ like គឺ $65ដុល្លារហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចធ្វើការចរចាបានហើយអាចតម្លាក់នៅក្នុងវីដេអូហ្នឹងខាងក្រោមកន្លែង comment ក្រោមវីដេអូរបស់ខ្ញុំបានហើយមួយទៀតបើសិនជាចាប់អារម្មណ៍ទៀតអាចនេះអាចចុច link Facebook របស់ម្ចាស់ Facebook ផ្ទាល់ទីខ្ញុំតម្លាក់ link Facebook ហ្នឹងឲ្យហើយទៅដល់កន្លែង hero ហ្នឹងតែម្ដងដល់កន្លែងម្ចាស់លក់ hero ហ្នឹងហើយធ្វើការចរចាជាមួយគាត់ក៏បានដែរណានឹងហើយអូខេអ្នកទាំងអស់គ្នាអរគុណសម្រាប់ការតាមដាននិងទស្សនាខ្សែវីដេអូនេះហើយអរគុណតែងតែ support នៅ Channel Razer Gaming របស់គ្នាបាយបាយ